ខ្ញុំនៅតែរំលឹកថាសុំកុំសម្លាប់មេមន់ក្រាន់តែដើម្បីឆ្ងាញ់មួយពេលតែត្រូវទុកមេមន់សម្រាប់ផលប្រយោជន៍ច្រើនទៀតខិតខំការពារឆ្នេរការពារព្រៃនិងបរិស្ថានធម្មជាតិខិតខំពន្លឿនការកសាងកន្លែងចម្រោះទឹកកខ្វក់ហើយមុនដំបូងគឺខិតខំពន្លឿននៅក្នុងខេត្តព្រះសីហនុបញ្ជាការបង្ហូរទឹកកខ្វក់និងសម្រាប់ចូលទឹកក្នុងសមុទ្រចំណុចនេះជាចំណុចដែលអាយដាមអបានិយោរដ្ឋមន្ត្រីជាសភារាត្រូវបន្តភាពមើងម៉ាត់ជាមួយនឹងអាយដាមថងខុនដើម្បីធ្វើកិច្ចការងារនេះជាមួយនឹងបណ្ដាខេត្តដែលជាប់ពាក់ព័ន្ធហើយហាមដាច់ខាតនៅការចាក់ដីចូលក្នុងសមុទ្រដោយគ្មានការអនុញ្ញាតចំណុចនេះអស់លោកទៅធ្វើឲ្យជាប់ធ្វើជាប្រចាំដោយមិនអាចធ្វើការធ្វើប្រហែលទេយើងចង់បានការអភិវឌ្ឍហើយក៏ប៉ុន្តែការអភិវឌ្ឍណាមួយដែលយើងមិនអាចគ្រប់គ្រងបានมันត្រូវបណ្ដែតបណ្ដោយនោះទេដូច្នេះសង្ឃឹមថាខ្ញុំបានទទួលរបាយការណ៍ពីអាដាមជាសភារាហើយអំពីទុននានាបន្ថែមដើម្បីធ្វើលូបង្ហូរទឹកនៅឯខេត្តព្រះសីហនុប្រខិតខំជំរុញការអនុវត្តគម្រោងនេះក៏ប៉ុន្តែខ្ញុំគិតថាគម្រោងបែបនេះគ្រាន់តែជាបរិសន្ធទេតែយើងត្រូវធ្វើគម្រោងធំជាងនេះដើម្បីធានាថាទឹកក៏ខ្វះទាំងអស់มันត្រូវបានបង្ហូរចូលទៅក្នុងសមុទ្រនៅពេលអនាគតប្រសិនបើយើងអភិវឌ្ឍលើគោកបែជាបំផ្លាញនៅទឹកសមុទ្រតើមាននីអ្វីទៀតទៅគឺវាមិនខុសពីការបំផ្លាញចោលសមុទ្រហើយខ្ញុំនៅតែចាំថានៅក្នុងទសវត្ស90គឺមានសំណើស្នើសុំមកបង្កើតអាកិសនីដុតដោយសម្រាមនៅលើកោះរបស់កម្ពុជាហើយមកធ្វើជីដើម្បីជួយឲ្យកម្ពុជាដោយដុតសម្រាមដឹកសម្រាមពីស្រុកគេយកមកផលិតជីឲ្យធ្វើជាជំនួយឲ្យកម្ពុជាខ្ញុំមិនយល់ស្របទៅលើការដឹកសម្រាមពីប្រទេសដទៃមកធ្វើអាកិសនីឲ្យដើម្បីគុតគង់ឲ្យកម្ពុជានោះទេហើយខ្ញុំក៏មិនទទួលយកនៅជីដែលដឹកសម្រាមពីប្រទេសដទៃមកដុតលើកោះកម្ពុជាហើយធ្វើជាជំនួយឲ្យកម្ពុជានោះវាកម្ពុជានឹងคลายទៅជាធំសម្រាប់ជាទីកន្លែងដុតចោលសម្រាប់ដែលប្រទេសនានាកំពុងតែកក់ស្ទះសម្រាប់នោះឯងឥឡូវបញ្ហារឿងនោះវាជារឿងមួយហើយប៉ុន្តែរឿងរបស់យើងនេះសម្រាប់នឹងទឹកកខ្វក់កាន់តែច្រើនទៅច្រើនទៅធ្លាក់ចូលទៅក្នុងសមុទ្រដែលយើងត្រូវខិតខំរកគ្រប់មធ្យោបាយទាំងអស់ដើម្បីធ្វើយ៉ាងណាទៅនីឲ្យសមុទ្ររបស់យើងคล้ายនៅជាសមុទ្រដែលស្អាតហើយ
ដែលយើងអាចចុះមួយទឹកទេសចរចុះមួយទឹកនៅក្នុងសមុទ្ររបស់យើងដោយគ្មានការផ្លូវខាចអំពីកិភាពរបស់ឬជំងឺដង្កាត់ដែលវាឆ្លងទៅតាមទឹកនោះឯង។